ឥឡូវយើងជួបឧបសគ្គហើយឡានមកជាប់ហើយយើងកំពុងតែកាយកំពុងតែប្រើបងប្រើអានេះគេហៅត្រើយបាទត្រើយត្រើយ ដប់នឹងយកបដែរ បាទ បាទ វេទនាណាស់ផ្លូវបាទ បាទវេទនាណាស់ នៅវែងឆ្ងាយតទៀត ខ្ញុំសុំវោព្រោះថាឥឡូវយួតអំណោយទៅចៅ បាទនៅសល់នេះទឹកត្រីទឹកស្អៀងកនេះឲ្យយើងដឹកពីរឡានបាទហើយនោះឡានឡានទី1នោះជាប់ហើយអូខេឥឡូវនេះឡានបុកជាប់ផោងហើយយើងកំពុងតែទាញត្រើយដើម្បីកាក់កាយកាបាទផ្លូវពិបាកមែនទែនបាទសុំសុំខ្លាចបងនេះជិះមួយថ្ងៃនេះត្រូវឈឺពីរថ្ងៃអញ្ចឹងខ្ញុំធ្វើកិច្ចការថ្ងៃនេះហើយខ្ញុំសម្រាប់សុំសម្រាប់មួយរយៈសិនបាទ បីបងទៅវិញដាក់សរោមណាបងណា អូវាចង់ចង់អាកាច់ចកេះឡើងចង់ខិចចកេះ ទៅវិញរត់ឆ្នាំរត់ឆ្នាំអីហើយ ឡើងស្រកគីឡូអស់អាកាច់ចកេះ កាច់កេះស្រកគីឡូទៅ បាទ វិញត្រៀ អរគុណ មរត់ឆ្នាំ ចំពោះការតាមដានសូមតាមដានវីដេអូទៅនេះហើយថ្ងៃនេះឥឡូវនេះថ្ងៃនេះថ្ងៃអឺ Tuesday ថ្ងៃអង្គារ បាទ ថ្ងៃអង្គារទី13ខែ9ហើយវេលាអាត្មានេះគឺម៉ោង11ក្តៅក្តៅតែម្ដងដែលយើងនៅជាប់ថងនេះបាទសូមអរគុណ។